ប្រភេទផលិតផលអសបរាមេងហេជួយបានធាតតងបញ្ហាអ្នកមានបញ្ហាជំងឺលើឈាមជំងឺទឹកនោមផ្អែមធាតតងបញ្ហាស្លាក់ដៃស្លាក់ជើងចុករយស្បកសពុនឈឺឆ្អឹងឈឺឆ្អែកជាពិសេសសម្រាប់អ្នកមានជំងឺខ្លួនហើយអសបរាមេងហេជាងអាចញ៉ាំ ប្រាក់ហើយដល់ពេលថ្ងៃទី2តងចែកថាចែកទៅហើយអសបរាមនេះគឺវត្ថុធាតផ្សំគឺរោគជាតិខ្មែរតែម្ដងគឺ500មុខមួយដបនេះគឺ150មីលីលីត្រយើងទិញម្ដងតម្លៃគឺ150ទិញម្ដងថែមជូនឈ្មោះ2ដបហើយថែមជូនជាប្រភេទស្រ័យសមុទ្រ200ណាមួយកំប៉ុង500គ្រាប់